ចំណេញឯក៏អត់ទេមួយចាន10000លេងដាក់ម្លឹងម្លឹងហើយមានតាំងពីសាម៉ុនក្តាមសេះហើយងាវអីមកអស់ហើយហើយខ្ញុំអត់ដឹងថាអ្នកទាំងអស់គ្នាឃើញវីដេអូនេះនៅម៉ោងប៉ុន្មានទេហើយសំខាន់កន្លែងគាត់5000ក៏មានលក់ទៀតហើយ5000គាត់ញ៉ាំបាន2នាក់អីតែបើសិនជាទៅទិញអីខ្ញុំ recommend ឲ្យយកអា10000នេះហើយដោយសារ10000នេះគឺគាត់ដាក់គ្រប់មុខទាំងអស់ហើយហ្នឹងមានតាំងពីក្តាមសេះប៉ាតេសាម៉ុនជើងមន់ជង្គង់មន់អីហ្នឹងគឺគាត់ដាក់មកទាំងអស់ហើយមានតាំងពីងាវទៀតទាំងដែលទូទៅគេលក់5រៀល6រៀលអីបាត់ហើយបរិមាណប៉ុណ្ណឹងមានសាម៉ុនមានអីចឹងណាហើយខ្ញុំក៏បានសួរគាត់ដែរថាគាត់លក់តម្លៃប៉ុណ្ណឹងចំណេញដែរហើយនិយាយទៅគាត់ថាសុកចិត្តចំណេញតិចសំខាន់ឲ្យតែមានម៉ួយច្រើនមកស្គាល់ឬមួយក៏ដឹងពីរសជាតិកន្លែងគាត់ដោយសារអីពីដើមឡើយហ្នឹងគឺគាត់ជួលកន្លែងគេនៅចិញ្ចើមផ្លូវតមកកាច់ជ្រុងហ្នឹងឯងទៅតែឥឡូវដែរទេគាត់បានជួលហាងគេបរិចបន្ថែមអីចឹងហើយខ្ញុំឮគាត់ថាតិចទៀតហ្នឹងក៏មានដាក់តុដាក់អីឲ្យអង្គុយដែរហើយបើនិយាយពីរសជាតិវិញអ្នកដែលនៅមកជានីវត្តពោធិញ្ញាហ្នឹងគឺគេស្គាល់គាត់រៀងច្រើនណាស់អញ្ចឹងអ្នកនៅមកជានីហ្នឹងជួយ comment ប្រាប់តិចមកថារសជាតិរបស់គាត់ហ្នឹងមិនដែរដើម្បីឲ្យអ្នកដែលអត់ទាន់បានទៅអត់ទាន់បានស្គាល់ហ្នឹងឲ្យគាត់ទៅសាកដែរអញ្ចឹងណាហើយអានេះគឺមួយចាន5000របស់គាត់ហ្នឹងឯងដែលមានក្តាមប្រៃប៉ាតេហើយនិងពោតអីចឹងទៅហើយសម្រាប់តូបរបស់គាត់មានឈ្មោះផាណាបុកលហុងគាត់អ្នកទាំងអស់គ្នាជិះមកពីវត្តពោធិញ្ញានមកបន្តិចហ្នឹងគឺគាត់លក់នៅនឹងកាច់ជ្រុងហ្នឹងឯងតែអត់អីចាំខ្ញុំតម្លាក់ location ជូនស្រួលឲ្យអ្នកទាំងអស់គ្នារក។